ខ្ញុំសូមត្រេកអរចំពោះរដ្ឋាភិបាលនេះខ្លាំងណាស់ខ្ញុំមានសប្បាយចិត្តដែលរដ្ឋាភិបាលនេះជួយទ្រទ្រង់មនុស្សចាស់នេះអើយបានរីចម្រើនខ្ញុំចង់និយាយថាខ្ញុំចង់និយាយសូមស្នើសូមដល់រដ្ឋាភិបាលទៀតហើយខ្ញុំថាបើសិនតាដើរទៅនៅទៅណាខ្ញុំសុំថាកំៃអ້ອຍគេគិតខ្លៃខ្ញុំសុំតែប៉ុណ្ណោះអេគេសុំថាអ້ອຍរដ្ឋាភិបាលនេះអ້ອຍជួយដោះស្រាយមិនចំនួនមនុស្សចាស់នេះទាំងអស់ខ្ញុំរីករាយសប្បាយណាស់ខ្ញុំថាយេ